ប្រអើយប្រព្រឹត្តមើលប្រាំងមិនអត់ចង់បានសុំស្នេហាគុំមើលទៅមុខមុខដូចស្វាអត់មកខ្ញុំគេមិនមកឲ្យព្រមឆ្លើយអាយអត់មកឆ្លើយឯងឆ្លើយអូនគឺស្វាណាអីទៀតសុំចាឈរឡើងមកលើទីមកមានចាក់ពេញមួយញ៉ាំពីយីគាត់ឡើងដល់ឈើមកឈើចាប់អីឡើងអូនូគេគាត់បានឡើងមកចាប់ទុយគេបានអីមកតែគេស្រីចិត្តញីយោអូគាត់ចាំឲ្យគេចាំឲ្យគេចិត្តញីដល់អាយចាំចាប់គេអត់ដែរនេះញីទុយជាបាយជួយទីចាប់ទុយជាងយកទៅជិះលេចាំឲ្យគេចាប់ទៅមកថាអីទេហ្នឹងមកឆ្លាយឆ្លោហើយរកឈ្មោះអីដែរចាឈ្មោះហូមិនក្រុមទីណាគេគ្នាម៉ាច់ហ្មងអូនឈុំថៃអូនថៃគេគ្រាក់អូនមកពេលនិយាយនោះគ្រៀងសឆ្ងាយស្អីដាក់ខ្ញុំខ្ញុំមកពេលអូនគ្រាក់ចាឈ្មោះគេមកដាក់សំគ្រាក់ណាស្វាយខ្លួនស្វាយនេះសំគ្រាក់ហើយចាំឲ្យតែគេអត់ស្វានេះស្វានចាខ្ញុំថៃថាអីតែយើងសាក់ត្រូវមកខ្ញុំក៏សាក់ធ្វើមិនត្រូវនឹងឯងក៏អត់ចាំងម្ដងទៀតចាំបងឯងអត់ដឹងថ្ងៃហ្នឹងបងឯងមានសំណាងហីសំណាងអីគេសំណាងកាត់តគេហ្នឹងអីគាត់ចិត្តញាមានតែកាត់តគេបងឯងដឹងឯងហ្នឹងបងឯងមានលៀកអីមានលៀកអីលៀកចូលថ្ងៃហ្នឹងហ៎បងនឹងឆោតឯងចង់ចាប់ដៃគេចុះចុះណាស់ហើយ
ឲ្យដៃអត់ហូចាំអូកលាស៊ីស៊ីណែយូអត់ដឹងទេយូអត់ដឹងទេណងឯងបងឯងលេអូនឹងចាក់ចាឡៃកាលតែបងឯងចាំអូនចិត្តឯងឆោណាហើយយករកខែទៀតចាំមើលសក់ចោលហើយមើលតើគោអូនចាំបងឯងលកូនមួយហើយអូនឃ្លានពេកអូនចឹងតែខ្លាចបងទៀតអូបងខ្លាចអូនខ្លាចបងឯងប៉ុណ្ណឹងហើយបងឯងឲ្យក្បាច់បងឯងទៀតអូបាកូនមួយមកចេះហើយចូលនិយាយមួយបងទៀតបងឯងធ្វើអូនលោកអត់ខ្យល់ហើយបងឯងចាំទៅបងអើយខ្ញុំតែដៃគាត់កាន់ប៉ុណ្ណេះថាខ្ញុំចិត្តងឿយពួកចាស់ចាស់បាននេះខ្ញុំប៉ុណ្ណាទៅពីថ្ងៃអូនចិត្តងឿយទេតែពេលជួបគាត់ដល់ពេលពួកងងអូចិត្តងឿយដែរហ្នឹងឯងស៊ីទៅពេលជួបឯងស៊ីក្តារថ្ងៃគេត្រូវគ្នាអូបងចិត្តងឿយហ៎អូឯងចិត្តងឿយណាអាបងចិត្តងឿយដូចគ្នាថ្មីតាមគុំI'm gonna go get some more.
េទីតែគិតអីនេះគឺចាចាគឺខ្លាំងទៅបានបរមូទីបៃចាំនេះខ្ញុំតាំងពីសូមអរគុណលោកមាស្ថីអស់លោកមាស្ថីតាំងពីជួបកន្ត្រៃនេះទាំងប្រាក់ប្រាក់នេះតែកតោទេសាទេសីគុណប្រុសគុណស្រីប្រពន្ធគុណលោកមាស្ថីកតិមានកតិប្រាក់ណាលោកមាស្ថីថាមកឲ្យគេទេខាងឲ្យគេមានជើងតិចតែគុំឲ្យគេថែអ្នកដែរទេអូចិត្តងាយអត់ទៅតាមនោះចាហើយនឹងអត់អូយរត់ខ្មែងទេនេះឆាប់រួចទៅហើយយឆាប់ហត់នេះចាធ្វើអត់ដល់នេះឯងបាទចាំយកកុំអើយI'm sorry.